ឡូតាបាទពេលព្រឹកហើយអ៊ំពុំមីងលក់យាយលូតាបាទថ្ងៃល្អណាស អត់ទៅដល់ដាក់មីក្រូឯងមីក្រូមកទៅដល់បាទគាត់អំបានទេអ៊ំពុំមីងកដបុនវោះព្រឹកចាស់ប្រតិចានៅកន្លែងនេះឯងបុនទៀនអីបើកុំឲ្យថាអ្នកដកមេអត់ប្រយោជន៍អ៊ំពុំមីងបានដកមេហ្នឹងបានកណោបុនសពហើយខ្ញុំចេះដកមេគេប្រុចទៀះវត្តនេះបានមួយម៉ោងណាយប់មិញបាទអ៊ំពុំមីងលោកយាយលោកតាលោកអ៊ំខុតសរ៉ាន់បានទទួលមរណភាពកាលពី 09:41 នាទីជួននៅក្នុងបជនអាយុ64ឆ្នាំថ្ងៃសុក្រទី22ខែវិច្ឆិកាឆ្នាំ2024ពីចានបណៃណាបាទបងអញនេះជបោជាថ្ងៃណាថ្ងៃហ្នឹងនេះជបោជុំមក9មួយបងយប់យប់4យប់ណែបោជាមក9យប់ណែកាត់បោជាថ្ងៃអានេះមានអូមែនផងអូត្រប់នេះណាអូមានសមត្ថភាពក្រនបើអញ្ចឹងបាទទេជោជាវស្រុកនេះអ្នកយើងបន្ធូរធាយើងមិនហែទៅដុតជាមួយគេបាទតាមព្រៃតាមផ្សៃកន្លែងព្រៃសហគមន៍ដល់ពេលប្រើមែនបានន័យថាក្រន់ហ្នឹងអញ្ចឹងបាទបានមែនលឿនស្រួលបាទបាទជួយជួយកែប្រាក់ឲ្យមិនណាតារាអាមមួយម៉ែត្រណាបិទយកទៅបិទចំណត់ទេពូជចៅបងហើយកូនចៅអាចធ្វើការបានថ្ងៃខ្លះបាទជុំនេះមានវាក់មកជួយអីចុះមានចាស់ចាស់ម៉ានអ្នកនិងអ្នកភូមិម៉ានអ្នកចុះទេបើសិនណែបើដាំស្លអីតិចតួចហ្នឹងញែកបានច្រើនមកច្រើនហើយជុំអ្នកមកវិច្រូតមកអីរបស់ណែថាយើងព្រៃដាក់ត្រូវមិនច្រើនណែណែតើតើបានគូខ្លះគ្រោលខែស្រែណាបាទស្រែបានធ្វើទៅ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 ណីដែរយ៉ាបើនិយាយចំទៅក្នុងភូមិយើងជិះលើកទី1ហើយណាបងមានអ្នកដុតមែនណាវាអត់ដែរមានទេណាប្រហែល100នោះ600 100ដុល្លារណាអើ600ដុល្លារសម្រាប់អ្នកអត់គោនៅតែនេះទេវិញរោមបានទេអូកូនគាត់មកវិថៃណាបាទអំពុំមិញលោកជ័យលោកតា
គាត់បូជាសពហ្នឹងនឹងមែនទេស្មានតាហែទៅតាមព្រៃតាមបីដឹកកលដូចតឡាអញ្ចឹងមែនទេអង្គពុំមិញគឺបូជាមែននឹងផ្ទះទេម៉ោង9ហ្នឹងក៏សួរបច្ចៈទេខ្ញុំស្មានតានេះដាក់កាប់បងកាប់គាត់ឲ្យកាប់មិនមែនដាក់នោះឡើងលើទេបងចេះឆ្ងល់លើបាទរួមជួលបានទេអេគុំរួមខុសហើយរួមខុសខ្នាតបងកោះចេញមកយកមកទីអូញ៉ាំនេះដាក់ចេះទៅអីទៅគួមកវិញណានេះវិញអូពូណាអូយកុំឲ្យញញញញអូកាត់មកតែគុំខាងផ្លូវអូយកមកពុះខ្លាប់អូមកពូតាមស្រួលអត់មែនណាតាកុំលេងសើចដុបទៅដុបមកក៏មកកណាត់ងាយនោះនេះស្មានយប់មិញមុំបានទៅផ្ទះមុំមួយណាទៅមុនហីអឺទៅមុនតើណោះហើយទៅមុំ2កន្លះឬថាទៅមុំមួយស្មានតែក្រោយយេកោដូចគ្នាតែទៅមកពីហូបប្រហុកច្រើនពេកអត់បានទេចាំផ្សេងអានេះចាញ់ក្រៅក្នុងយេចាំលុបមុនមកយើងផ្សេងគ្នាមកយើងចាំមើលទៅមើលទៅមានមុនមុង2កន្លះអេមុង2កន្លះណាមុង2ជីបមុង3ទៅដល់ដេកបានបន្តិចដេកងាយលក់ទៀតណាហួសម៉ោងអញ្ចឹងត្រូវយើងមកយកពលុបហត់ផងណាមានអីបាទអ៊ំពុំមីលោកយាយលោកតាអត់សូវមានមនុស្សទេដោយសារតែមនុស្សខាងនេះគាត់ឡាយទៅច្រូតស្រូវច្រូតអីអញ្ចឹងតើល្ងាចហើយណាមួយ
យើងបូជានឹងមេនជាផងគេមិនសូវជានេះចឹងហើយតល្ងាចទៅគេមកពីខ្សែមកពីចកាទៅបានជួបជុំគ្នាបន្តទៀតណាអ៊ំពុកមីងហើយព្រឹកចឹងអ្នកនៅក៏នៅអ្នកនៅក៏គាត់ទៅធ្វើកិច្ចការងារគាត់ចឹងខ្ញុំគាត់តបង្ហាញមិនថាបង្ហាញទស្សនវិជ្ជានេះជូនលោកយាយលោកតាអ៊ំពូមេងឲ្យបានជ្រាបពីក្នុងភូមិបន្ទូចនៅថ្ងៃទី22បាទត្រូវនឹងថ្ងៃសុក្រខែវិច្ឆិកាឆ្នាំ2024នៅវេលាព្រឹកប៉ុន្តែបងវ៉ាថាគាត់មានទុកជាទម្ងន់នៅគ្រួសាររបស់គាត់មានទុកជាទម្ងន់នៅថ្ងៃទីបាទ21បាទថ្ងៃប្រហោះថ្ងៃប្រហោះទី21ឆ្នាំ2024បាទនៅវេលាម៉ោង 9:41 នាទីម្ដាយរបស់គាត់ក៏អាយុ64ឆ្នាំបាទអញ្ចឹងអរគុណច្រើនអ៊ំពុំមិញជម្រាបបានតែប៉ុណ្្នឹងហើយចាំជួបបាទសកម្មភាពនានានៅវគ្គក្រោយទៀតបាទនេះគាត់នឹងជម្រាបនៅពេលព្រឹកទេបាទអរគុណច្រើនជម្រាបលា